លំមានកាយក្រុមជំនឿសួរពុកម៉ែបងប្អូនឬក៏ដូចជាសួស្ដីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអាដមីនសុំណែនាំឱកាសការងារពីខាងរេស្តុរ៉ង់មួយកន្លែងដែលត្រូវការជួយរកបុគ្គលិកដោយខាងក្រោមទី1ផ្នែកខាងសេវាកម្មឬក៏អ្នករត់តុចំនួន5នាក់ទី2ផ្នែកខាងអនាម័យចំនួន2នាក់ទី3ផ្នែកខាងសន្តិសុខចំនួន2នាក់អត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនមានដូចជាទទួលបានប្រាក់បៀវត្សរ៍ចាប់ពី$160ដល
ម្រាក់មួយខែ2ថ្ងៃអញ្ចឹងតម្រូវការការងារដែលក្រុមហ៊ុនមានតម្រូវដូចជាទី1មានឬក៏គ្មានបទពិសោធន៍អាចក៏អាចពាក្យដាក់ពាក្យបានដែរទី2អាយុចាប់ពី18ឆ្នាំឡើងទៅទី3ស្មោះត្រង់នឹងឧស្សាហ៍ព្យាយាមរហ័សរហួនទី4មកធ្វើការងារចាប់ពីម៉ោង2ល្ងាចរហូតដល់ម៉ោង16យប់សម្រាប់អាសយដ្ឋានដែលយើងដាក់ពាក្យបានគឺនៅនគររូបនីយកម្មសំណង់ក្រែមភ្នំពេញអឺសម្រាប់ព័ត៌មានលម្អិតបន្ថែមពុកម៉ែបងប្អូនឬក៏មិត្តសាសនានុសិស្សអាចទំនាក់ទំនងបានតាមលេខដូចខាងក្រោមលេខ015 017 3124 25ឬក៏អាចផ្ញើស៊ីរីបានតាមរយៈលេខ Telegram 015 017 31 24 25ក្រៅពីនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe ចំណែកប្រព័ន្ធការងារដើម្បីទទួលបានឱកាសការងារថ្មីៗដែលអេដមីននឹងផ្តល់ជាប្រចាំថ្ងៃអញ្ចឹងក្រៅពីនេះអេដមីនសូមអរគុណសូមគោរពលា